ហើយអំបិលហ្នឹងយើងដាក់តែបន្តិចទេមិនដាក់ច្រើនទេតិចលោទៅយកអំបិលមក1គីឡូយកបាយទាំងអស់ដល់ពេលប្រពន្ធស្លររំអំបិលអត់ឃើញហ្នឹងយ៉ាងរឿងយករំបន្តិចទេចាប់ចាប់ចាប់លោកគ្រូអ្នកគ្រូឧបកិច្ចអញ្ចឹងហើយក៏បាយទៅលើឡានហ្នឹង3ដងទៅឬមួយក៏ម៉ូតូអញ្ចឹងណាមកចាប់ដង2ដង3ដងសូមគោរពនិងជម្រាបសួរស្វាគមន៍ពុកម៉ែបងប្អូនលោកគ្រូអ្នកគ្រូជាទីគោរពនិងជាទីស្រឡាញ់រាប់អាននៅក្នុងវីដេអូនេះខ្ញុំសូមចែករំលែករបៀបប្រោះព្រំយានជំនិះថ្មីនិងចាស់យានជំនិះបានដល់ឡានម៉ូតូ Passat 6កកង3សម្រាប់យើងជិះនោះណារីឯកង់អត់ដែលមាននរណាមកប្រោះព្រំទេកង់នោះតែសម្រាប់ឡានម៉ូតូឬមួយក៏យានជំនិះផ្សេងផ្សេងមាន Passat មានកង់3ជាដើមហ្នឹងពីច្រើនបងប្អូនដែលទើបតាំងតែងតែទៅប្រោះព្រំនឹងយកទៅប្រោះព្រំជាដើមហើយនៅក្នុងវីដេអូនេះខ្ញុំចែករំលែកសម្រាប់លោកគ្រូអ្នកគ្រូទេសម្រាប់លោកគ្រូអ្នកគ្រូខ្លះដែលគាត់មិនទាន់បានដឹងណាអំពីរបៀបនៃការប្រោះព្រំយានជំនិះថ្មីនិងចាស់ហើយចំណុចនៅក្នុងវីដេអូនេះគឺផ្ដោតទៅលើយានជំនិះដែលចាស់បានន័យថាយើងតែងមកមិនមែនជាថ្មីរបស់ដែលគេប្រើរួចហើយដូចជាឡានដូចជាម៉ូតូឬមួយក៏កង់3 Passat ជាដើមតែងពីគេដែលគេធ្លាប់ប្រើនឹងយើងហៅថាចាស់ទៅចុះឬមួយក៏ហៅថាមួយទឹកតែការប្រើប្រាស់របស់ដែលចាស់ហ្នឹងមិនមែនមួយទឹកទេមិនដឹងជាប្រមាណទឹកមិនដឹងជាប្រមាណម្ចាស់ហ្នឹងមុននឹងខ្ញុំចែករំលែករបៀបប្រោះព្រំនេះខ្ញុំសូមនិយាយលេងបន្តិចណានិយាយលេងបន្តិចសម្រាប់បងប្អូនដែលមកពឹងពាក់លើករាសីជាការពិតទៅខ្ញុំមានចិត្តរង្គាសរង្គាសយ៉ាងម៉េចបងប្អូនខ្លះគាត់រាសីដាក់ពឹងពាក់ឲ្យលើករាសីនឹងឲ្យលោកគ្រូជួយលើករាសីរីឯអ្នកឲ្យគ្រូលើករាសីហ្នឹងបាទនិយាយពីរឿងរបស់ប្រើប្រាស់គាត់មានឡានតម្លៃ 4-5 ម៉ឺនសម្រាប់ជីកផ្ទះវិឡា2បីជាន់ដី 4-5 ហិកតាហើយគាត់ពឹងពាក់ឲ្យជួយលើករាសីរីឯខ្ញុំដែលជាគ្រូអ្នកលើករាសីហ្នឹងមិនមានដល់គាត់ទេអត់មានដល់គាត់បើនិយាយពីរឿងដីមានតែធ្វើផ្ទះនៅសល់តិចតួចបើនិយាយពីរឿងយានជំនិះសម្រាប់ជិះមិនមានតម្លៃស្មើគាត់ទេទៀបជាងគាត់ឆ្ងាយដល់ពេលអញ្ចឹងគាត់មកពឹងពាក់ឲ្យជួយលើករាសីមិននឹងលើកយ៉ាងម៉េចបាទគាត់នឹងមានរបស់ប្រើប្រាស់សត្វតែល្អតម្លៃថ្លៃផ្ទះពីបីជាន់ដីរាប់ហិកតាដល់ពេលអញ្ចឹងទៅខ្ញុំមានចិត្តរង្គាស
បើសម្រាប់ឈឺអ្នកមានអ្នកក្រក៏ដោយអត់បញ្ហាទេមិនមានរង្គាសទេពីព្រោះឈឺស្រោចទឹកព្យាបាលជំងឺអត់បញ្ហាអត់មានចិត្តរង្គាសពីព្រោះឈឺអត់មានកិត្តមានក្រទេតែសម្រាប់ស្រោចទឹកលើគ្រាសីបងប្អូនដែលមកឲ្យខ្ញុំលើគ្រាសីហ្នឹងគាត់វាគ្រាន់បើជាជីវភាពរបស់ប្រើប្រាស់បាទអញ្ចឹងមានចិត្តរង្គាសនឹងគ្រាន់និយាយលេងប៉ុណ្ណឹងទេណាឥឡូវចូលមកដល់ប្រធានបទរបស់យើងសម្រាប់យានជំនិះថ្មីបើសិនជាគេមកពឹងពាក់លោកគ្រូអ្នកគ្រូឲ្យប្រោះព្រំគឺប្រោះព្រំតែម្ដងនឹងបើថ្មីតែងបកពីឃ្លាំងមកឡានថ្មីដែលគេមិនធ្លាប់បានប្រើម៉ូតូថ្មីដែលគេមិនធ្លាប់បានប្រើតែទិញពីឃ្លាំងមកថ្មីគឺមួយក៏កង់3 Passat អីដែលថ្មីថ្មីទិញថ្មីថ្មីមកគឺប្រោះព្រំយកតែម្ដងនឹងសម្រាប់ថ្មីក៏ប៉ុន្តែសម្រាប់មួយទឹកឬមួយក៏ហៅថាចាស់មុននឹងលោកគ្រូអ្នកគ្រូប្រោះព្រំដំបងត្រូវយកអំបិលអំបិលយើងហ្នឹងអំបិលគ្រោះក៏បានអំបិលម៉ត់ក៏បានដែរដាក់កូនចានមកហើយទៅឈរមុខឡានបែរមុខទៅឈរពីមុខឡានបែរមុខមករកឡានហើយលោកគ្រូអ្នកគ្រូឧបកិច្ចឧបកិច្ចបើសិនជាមានចង្អាយឧបទ្រពមាននៅក្នុងរបស់ប្រើប្រាស់យានជំនិះនេះដូចជាឡានម៉ូតូឬមួយក៏ស្អីលោកគ្រូអ្នកគ្រូថានឹងទៅបើសិនជាមានចង្អាយឧបទ្រពឬមួយក៏ពយន្តរាយទាំងឡាយណាដែលមាននៅក្នុងយានជំនិះក៏សូមឲ្យរលាយដូចជាអំបិលទៅទឹកធម្មតាអំបិលទៅទឹករលាយហើយយើងឧបកិច្ចអញ្ចឹងណាហើយលោកគ្រូអ្នកគ្រូចាប់អំបិលមកចាប់ទៅបាចទៅលើឡានឬមួយក៏ម៉ូតូហ្នឹងទៅបាចគ្រប់3ដងមកចាប់ណាខ្ញុំមកចាប់ប៉ុណ្ណាបាចគ្រប់3ដងហើយអំបិលហ្នឹងយើងដាក់តែបន្តិចទេមិនដាក់ច្រើនទេតិចលោទៅយកអំបិលមកមកកឡយកបាចទាំងអស់ដល់ពេលប្រពន្ធស្លររំអំបិលអត់ឃើញហ្នឹងយ៉ាងរឿងយកតែបន្តិចទេចាប់លោកគ្រូអ្នកគ្រូឧបកិច្ចអញ្ចឹងហើយក៏បាចទៅលើឡាន3ដងទៅឬមួយក៏ម៉ូតូអញ្ចឹងណាមកចាប់ដង2ដង3ដងបន្ទាប់ពីបាចអំបិលនឹងហើយចាំលោកគ្រូអ្នកគ្រូយកទឹកប្រោះព្រំណាប្រោះព្រំក៏យើងឈរពីមុខយានជំនិះនឹងដែរហើយបែរមុខទៅរយានជំនិះក៏ប្រោះព្រំពីមុខសិនចាំដើរបើកទ្វារបើឡានយើងបើកទ្វារឡានប្រោះព្រំក្នុងឡានដើរទៅក្រោយបើម៉ូតូក៏យើងប្រោះព្រំពីមុខហើយក៏យើងដើរកន្លងប្រោះព្រំទៅហើយខ្ញុំនឹងដាក់ link នៅក្នុង description ប្រទានថាជ័យវឌ្ឍនៈហើយនឹងយន់ចារកថាចងរបស់ខ្មោចចោលលួចនៅក្នុង description លោកគ្រូអ្នកគ្រូចុចខាងក្រោមហ្នឹងទៅហើយខ្ញុំនឹងដាក់
វីដេអូ2និងវីដេអូហ្នឹងនៅលើ screen លោកគ្រូអ្នកគ្រូមើលចប់ឃើញហើយនៅខាងស្ដាំដៃគឺព្រះគាថាជ័យវឌ្ឍនៈសម្រាប់ប្រោះព្រំយានជំនិះនៅខាងឆ្វេងដៃយន្តចាកថាចងរបស់កំអយចោលួចនឹងដាក់ពីនឹងឲ្យគ្រប់សំណុំតែម្ដងកំអយសួរទៀតនេះគឺជារបៀបប្រោះព្រំយានជំនិះថ្មីនឹងចាស់ជាធម្មតាពេលដែលបងប្អូនទិញយានជំនិះតែងតែទិញរបស់សែនហើយខ្ញុំសំណុំពរឲ្យបងប្អូនទិញយកមកសែនហ្នឹងគឺដាក់តែផ្លែឈើបានហើយមិនបាច់ដាក់អីខុសប៉ុណ្ណឹងទេណាបងប្អូនដាក់តែផ្លែឈើបានហើយហើយខ្ញុំសូមអធិស្ឋានផងដែរសម្រាប់លោកគ្រូអ្នកគ្រូទាំងអស់គ្នាការចែករំលែករបស់ខ្ញុំនេះគឺមិនតម្រូវឲ្យលោកគ្រូអ្នកគ្រូត្រូវតែធ្វើទេណាមិនមែនអញ្ចឹងទេបើលោកគ្រូអ្នកគ្រូគិតថារបៀបរបបនៃការប្រោះព្រំយានជំនិះដែលខ្ញុំបានប្រាប់នឹងល្អក៏អនុវត្តតាមនឹងទៅតែបើមិនល្អក៏លោកគ្រូអ្នកគ្រូមិនបាច់ធ្វើទេលោកគ្រូអ្នកគ្រូធ្វើរបៀបប្រោះព្រំទៅតាមអ្វីដែលលោកគ្រូអ្នកគ្រូធ្លាប់ធ្វើកន្លងមកទៅខ្ញុំមិនតម្រូវដាច់ខាតឲ្យលោកគ្រូអ្នកគ្រូត្រូវតែធ្វើតាមខ្ញុំទេណាអត់ទេឯការចែករំលែករបស់ខ្ញុំនេះគឺក្នុងគោលបំណងចែកជូនដល់លោកគ្រូអ្នកគ្រូដែលមិនទាន់បានដឹងហើយតែងតែគាំទ្រតាមដានខ្ញុំឲ្យដឹងអំពីរបៀបនៃការប្រោះព្រំយានជំនិះថ្មីនឹងចាស់ដើម្បីយើងប្រោះព្រំទៅឲ្យអ្នកដែលប្រើប្រាស់នឹងបានសុខសប្បាយរួមផ្សំមួយចំណែកអញ្ចឹងទៅសូមអរគុណច្រើនសម្រាប់លោកគ្រូអ្នកគ្រូពុកម៉ែបងប្អូនដែលតាមដានវីដេអូនេះតាមបណ្ដាំដល់ចប់ជាចុងក្រោយក៏សូមគោរពជូនពរដល់លោកគ្រូអ្នកគ្រូសូមឲ្យយករបៀបនៃការប្រោះព្រំយានជំនិះនេះទៅប្រើប្រាស់ជួយបងប្អូនដែលមកពឹងពាក់ពំនាក់អាស្រ័យប្រោះព្រំយានជំនិះសូមឲ្យបានសុខសប្បាយទាំងអស់គ្នាសូមអរគុណជួបគ្នានៅវីដេអូក្រោយ